Hello សួស្តីប្រិយមិត្ត stranger ទាំងអស់គ្នា។អញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំប្រហែលជាសរុបមកខ្លីៗទេប្រហែលជា5 6នាទីទេប៉ុន្តែគឺខ្ញុំមានដំណឹងមួយចង់ប្រាប់អ្នកទាំងអស់គ្នាថាយើងចង់ celebrate យើងចង់អបអរអបអរខ្ញុំបាន300 subscriber ទៅបាទខ្ញុំ live ម្ដងឬមកក៏មិនអ្នកទាំងអស់គ្នា។យ៉ាឥឡូវខ្ញុំបាន280នេះ280ជាងខ្វះតែបន្តិចទៀតឲ្យបាន300ហើយមួយខែយ៉ាអញ្ចឹងចាំ300 subscriber ចម្លៃឬមកក៏មិនអ្នកអស់ហើយអឺបើមិនមកជួយចូលជួយចូលម្នាក់មួយផងយ៉ាហើយខ្ញុំនឹង live ធ្វើផ្ទះខ្ញុំឲ្យហើយវីដេអូដែលខ្ញុំធ្វើផ្ទះនេះគឺខ្ញុំអត់តកាត់ហើយទេប៉ុន្តែខ្ញុំ live យកហ្មងខ្ញុំអឺបើទៅរៀងលុបវីដេអូចោលចាំមើលទៅគឺខ្ញុំតែនិយាយតាក់ទងនឹង live បើសិនជា live ទៅវាមានបញ្ហាអីចឹងខ្ញុំសុំបិទ live សិនហ្មងដោយសារអ្នកនរគ្នាដឹងស្រាប់អីកុំព្យូទ័រខ្ញុំវាមិនមែនកុំព្យូទ័រអឺមិនមែន PC រៀបអីដូចគេទេខ្ញុំ laptop ឯរបស់ខ្ញុំ laptop ឯងដោយសារតែយើងអត់ទាន់មានសម្ភារៈ professional ទៅ live ទេហើយបើសិនជាខ្ញុំ live ក៏ខ្ញុំជាលើកដំបូងដែរអញ្ចឹងខ្ញុំអាចនឹងបង្កើតកំហុសរៀងច្រើនអញ្ចឹងសូមអ្នកនរគ្នាកុំប្រកាន់អឺយ៉ាអរគុណច្រើនអឺអញ្ចឹងបើសិនជាយើងបាន300 subscriber ខ្ញុំនឹងធ្វើការ live លើកដំបូងមកហើយនេះគឺយើង live យើង vibe យើងលក្ខណៈ online ឈឺឈឺទេយ៉ា live ឈឺឈឺខ្ញុំលេង game ទាំងអស់គ្នានិយាយគ្នាអញ្ចឹងទៅបើសិនជាអត់អ្នកមើលក៏អត់អីដែរខ្ញុំអត់សូវខ្វល់ហ្មងដែរសំខាន់គឺខ្ញុំចង់បានផតតាំងផតតាំងដែលខ្ញុំខំប្រឹងធ្វើផ្ទះនេះចេញពីញើសពីឈាមខ្ញុំហ្នឹងមិនមែនមិនមែនខ្លាចជាព្រះហោះឲ្យចេះហោះឲ្យជប់របស់ចេញមកណារបស់ទាំងអស់គ្នាធ្វើផ្ទះសិតតែរបស់ខ្ញុំរកអញ្ចឹងយ៉ាខ្ញុំ live ធ្វើផតតាំងទី1បើសិនជាមានអ្នកមើលទី2បើសិនជាមានអ្នកមើលគឺយើងចង់និយាយគ្នាអ្នកអស់គ្នាដែរយ៉ាហេតុអីបើខ្ញុំ announce live ឥឡូវដោយសារអីខ្ញុំបាន1000 1000 follower នៅក្នុង TikTok ឯងអញ្ចឹងបានខ្ញុំប្រាប់ថាខ្ញុំ live ពេលណាវាអត់មានអីសំខាន់ទេវាអត់មានអីអស់ចាយខ្ញុំគ្រាន់តែចង់ប្រាប់អ្នកនរគ្នាតែប៉ុណ្្នឹងឯងអញ្ចឹងមួយខែ300 subscriber គឺច្រើនខ្លាំងមែនតើអរគុណអ្នកនរគ្នាហើយខ្ញុំនឹងសន្យាថាឲ្យអ្នកនរគ្នាខកចិត្តទេខ្ញុំអត់ចូលចិត្តរៀនគណិតរូបគីមីទេប៉ុន្តែខ្ញុំចូលចិត្តរៀនប្រវត្តិខ្ញុំចូលចិត្តអឺអានសៀវភៅតាក់ទងនឹងរឿងទូទៅយ៉ាតាក់ទងនឹងការគិតតាក់ទងនឹងការអីចឹងណាសៀវភៅមានច្រើនក្បាលដែរមិនហើយអស់ទេប៉ុន្តែគឺខ្ញុំអាចដកបទពិសោធន៍ចេញពីអ្នកនិពន្ធបានយ៉ាងច្រើនអញ្ចឹងនិយាយទៅវាចាក់ជាងចូលខ្ញុំនិយាយចឹងមកនិយាយទៅវាចាក់ជាងចូលយ៉ាខ្ញុំមិនមានបទពិសោធន៍ក្នុងជីវិតច្រើនប្រហែលណាស់ណាទេប៉ុន្តែខ្ញុំអាច share បទពិសោធន៍របស់ដែល share បទពិសោធន៍ដែលខ្ញុំមានជាមួយអ្នកនរគ្នាបានអញ្ចឹងបើសិនជាយើងចង់និយាយគ្នា like តាក់ទងនឹងរឿងអីក៏បានដែរហ្នឹងហើយតាក់ទងនឹងរឿងអីក៏បានដែរខ្ញុំចាក់ចូលបានទាំងអស់កុំឲ្យតែនិយាយដើមគេ ហើយកុំឲ្យតែនិយាយដើមគេធ្វើមិនបានទេអ្នកនរគ្នាខ្ញុំលេងហ្គេមហ្នឹងមិនតែ target audience របស់ខ្ញុំគឺខ្ញុំចង់ខ្ញុំអត់ boost channel ខ្ញុំអត់ boost អីទេគឺខ្ញុំចង់ target audience របស់ខ្ញុំគឺអ្នកនរគ្នាដែលឃើញអ្នកនរគ្នាដែលអស់ឃើញវីដេអូរបស់ខ្ញុំខ្ញុំចង់ឲ្យខ្ញុំចាក់ចូលអ្នកនរគ្នាហ្មងចាក់ចូលអ្នកដែលអស់ឃើញវីដេអូរបស់ខ្ញុំហ្មងដោយសារអីខ្ញុំអត់ទិញ bot ខ្ញុំអត់ទិញអីមកអីហ្នឹងដោយសារតែខ្ញុំអត់ចង់ឲ្យ audience របស់ខ្ញុំ reach audience ណាដែល toxic ដែល audience ណាដែលដឹងតែការប្រជែងអញ្ចឹងណាអត់ទេអត់ចូលចិត្តទេខ្ញុំចង់ reach audience ណាដែលគាត់ chill chill ហ្នឹងឯងដែលគាត់ chill chill គាត់ថាគាត់តនេពីការងារតនេពីការសិក្សាគាត់ចង់មក relax គាត់អត់ចង់លេង game ដើម្បី toxic គាត់ចូលមើល live ដើម្បីតែបានគ្នានិយាយ OK ចូលមើល live ខ្ញុំមកនិយាយរឿងអីក៏បានដែរខ្ញុំសួរក៏បានដែរបើខ្ញុំស្គាល់ខ្ញុំសួរពេញហ្មងហ្នឹងហើយដូចអ្នកខ្លះអញ្ចឹងដូច follower ខ្ញុំ follow អ្នកនៅក្នុង TikTok ខ្ញុំ follow តិចទេប៉ុន្តែអ្នកដែលខ្ញុំ follow ហ្នឹងគឺជាអ្នកដែលគ្រប់គ្រងខ្ញុំតាំងពីដំបូងមកដំបូងមកដំបូងមកហ្នឹងហើយបើខ្ញុំ follow ឥឡូវគឺខ្ញុំនៅតែដំបូងដែរបើសិនជានេះមានអ្នកនេះអញ្ចឹងណាមានអ្នកគាត់ជួយ support ខ្ញុំគាត់ជួយអីខ្ញុំនឹងច្រើនអញ្ចឹងទៅខ្ញុំ follow ទៀតខ្ញុំមិនមែនបែបថា follow back follow back follow back អីទេអត់ទេតាមដានខ្ញុំតាំងពីដំបូងហ្មងហ្នឹងហើយអេនិយាយថាតាំងពីដំបូងឥឡូវក៏ខ្ញុំនៅតែដំបូងដែរប៉ុន្តែអ្នកដែលខ្ញុំ follow ហ្នឹងគឺដំបូងដំបូងពេលដែលអត់មានអាគេរកឃើញខ្ញុំសោះយកហ្មងអញ្ចឹងតិចចិត្តឲ្យតិចតែខ្លឹមហ្នឹងណាសុខចិត្តឲ្យតិចតែខ្លឹមកុំឲ្យច្រើនពេកអ្នកនរគ្នាឃើញខ្ញុំពីច្រើនខ្ញុំអត់អត់អត់ទេថាដើរ follow គេហើយហៅគេមក follow វិញ back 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 អត់ទេខ្ញុំចង់ដូចខ្ញុំនិយាយចឹងខ្ញុំចង់ reach audience មួយដែលត្រូវយ៉ាខ្ញុំចង់ reach audience មួយដែលត្រូវ reach ទស្សនិកជនដែលត្រូវយើងនិយាយត្រូវគ្នាចាំ follow យើងនិយាយត្រូវគ្នាទេយើងអស់ផុតតែអីទេណាតែ gameplay វាជាធៀបផ្សំមួយយ៉ាងរបស់ខ្ញុំឯងការនិយាយការនិយាយស្ដីទៅអ្នកនរគ្នាជួយអ្នកនរគ្នាតាមដែលអាចធ្វើបានគឺជាផ្នែកមួយទៀតនៃ channel របស់ខ្ញុំហ្នឹងហើយតែវាកុំមើលទ្រឹស្ដីមែនតែមានតែ280 subscriber ឯង តែខ្ញុំសប្បាយខ្លាំងមែនតើថ្ងៃអឺពេលដែលនិយាយថាពេលដែលដំបងដំបងណាពេលខ្ញុំ start ដំបងដំបងណាខ្ញុំអត់មាន content ធ្វើខ្ញុំលេង game ខ្ញុំពេលខ្ញុំដេកខ្ញុំដេកយូរសោះខ្ញុំលេង game ត្រូវតែថតនេះដេកយូរសោះលេង game ត្រូវតែថតអត់ត្រូវតែថតថតថតឡើង stress ដោយសារតែដំបងដំបងយើងធ្វើអីក៏អត់មាន view ធ្វើអីក៏អត់មាន view ធ្វើអីក៏អត់មាន view អញ្ចឹងដល់ពេលខ្ញុំដេកដេកយូរសោះវាសប្បាយអូត្រូវថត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 អត់នេះត្រូវថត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 ធ្វើ clip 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 Oh my god ឡើង stress ឡើងពីរបីថ្ងៃជាប់គ្នាមិនដេកលក់ដល់ពេលក្រោយមកវីដេអូខ្ញុំផ្ទុះអឺអ្នកនរគ្នាចូល subscribe channel របស់ខ្ញុំមកខ្ញុំមិនធូរចិត្តទៅវិញទៅខ្ញុំមិនធូរចិត្តអាហ្នឹងមិនដឹងគេហៅស្អីគេមិនដឹងថា depress ហើយមកក៏មិនវិញតែខ្ញុំអត់ជឿថាខ្ញុំ depress ទេយើងគ្រាន់តែដេកលក់មួយថ្ងៃហើយយើងយល់សពឃើញអីក៏ថតអីក៏ថតអីក៏ថតអីទៅអីក៏ត្រូវ clip អីក៏ត្រូវ clip អីក៏ត្រូវ clip yeah ចឹងដល់ពេលមានគេជួយទៅចុំបាត់ខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើ Minecraft ធ្វើ game ខ្ញុំធ្វើវីដេអូធ្វើអីទៅខ្ញុំលែងមានសម្ពាធតែដល់ពេលខ្ញុំអត់មានសម្ពាធចឹងទៅខ្ញុំចេញវីដេអូយឺតវិញអ្នកនរគ្នាខ្ញុំសុំទោសខ្លាំងមែនតើខ្ញុំទទួលស្គាល់កំហុសរបស់ខ្ញុំខ្ញុំចេញវីដេអូយឺតដោយសារតែពេលខ្លះខ្ញុំទៅលេងកីឡាហ្នឹងខ្ញុំភ្លេចខ្ញុំភ្លេចខ្លួនខ្ញុំទៅលេងកីឡាខ្ញុំខ្ញុំមានខ្វះទំនួលខុសត្រូវ yeah ខ្ញុំកំពុងតែគេកំពុងតែចង់មើលយើងទោះបីជាគេយើងវា content យើងវាមិនសូវលយមែនប៉ុន្តែគេនៅចង់មើលយើងដោយសារគេចង់ចង់ឃើញការតស៊ូរបស់យើងបែរជាយើងទៅលេងកីឡាយើងអត់មកទៅវីដេអូវិញខ្ញុំសុំទោសខ្លាំងមែនតើបងទៀតប៉ុន្តែចាប់ពីថ្ងៃនេះទៅខ្ញុំអត់បង្កើតកំហុសម្ដងទៀតទេខ្ញុំរកឃើញកំហុសរបស់ខ្ញុំគឺខ្ញុំអត់ធ្វើម្ដងទៀតទេប៉ុន្តែនេះខ្ញុំចេញវីដេអូយឺតដោយសារផ្ទះនេះលេះទៀតហើយខ្ញុំចេញវីដេអូយឺតដោយសារផ្ទះនេះវាធំពេកខ្ញុំធ្វើអត់ហើយមិនមែនតែខ្ញុំថាខ្ញុំចង់ surprise អ្នកនរគ្នាធ្វើផ្ទះឲ្យហើយហើយចេញវីដេអូមកឲ្យភ្លឺភ្នែកយកមកអើយអញអើយធ្វើ7ម៉ោងធ្វើអត់ហើយ yeah ចឹងខ្ញុំអរគុណអ្នកនរគ្នាចឹងវីដេអូនេះគឺខ្ញុំកាត់ខ្លីខ្លាំងបំផុតកុំឲ្យតែប៉ែច្រើន yeah ចឹងបើសិនជាបរិយាកាសដែលខ្ញុំ live គឺខ្ញុំសុំហ្មងគឺខ្ញុំចង់ reach audience មួយដែលត្រូវ audience មួយដែល chill chill ពួកគាត់គាត់ថាមើលពេលគាត់តំណេអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាទី1កុំភ្លេចប្រាប់អ្នកនរគ្នាក្នុង TikTok ក្នុង YouTube ក្នុងបើក្នុង YouTube ប្រាប់ថាមកពី TikTok តែបើក្នុង TikTok ប្រាប់ថាមកពី YouTube អ្នកដែលបាន subscribe ជួយប្រាប់នៅក្នុង TikTok ផងថាខ្លួនឯងបាន subscribe ហើយប៉ុន្តែទី2សំខាន់បំផុតគឺទី2គឺជួយប្រាប់ម៉ោងខ្លួនឯងផងប្រាប់ថាពេលណាដែលពួកគាត់តនេទាំងស្រីទាំងប្រុសទាំងពីរតែថាតា gameplay ខ្ញុំមក gameplay គ្រាន់តែជាធាតុផ្សំយ៉ាងឯងប៉ុន្តែនិយាយគ្នាមួយអ្នកនរគ្នាគឺជាផ្នែកមួយដ៏ធំរបស់ខ្ញុំខ្ញុំចង់និយាយជាមួយអ្នកនរគ្នាខ្ញុំចង់និយាយច្រើនភាសាអីខ្ញុំមាន confidence ថាបើសិនជាអ្នកនរគ្នាមានបញ្ហាគឺខ្ញុំអាចជួយដោះស្រាយបានខ្ញុំនិយាយចឹងហ្មងតែទំនាស់ដីធ្លីអត់ទេ ទំនាស់ដីធ្លីទេទេទេយើងគ្រាន់តែបើសិនជារឿងអីខ្ញុំដឹងខ្ញុំនិយាយជាមួយរឿងអីខ្ញុំអត់ដឹងទេខ្ញុំថាខ្ញុំអត់ដឹងទេហ្មងអញ្ចឹងហ្មងអញ្ចឹងអឺកុំភ្លេចជួយតម្លាក់ម៉ោងនឹងពេលវេលាបើសិនជាអស់គ្នាតនេម៉ោងប៉ុន្មានគឺប្រាប់ផងខ្ញុំយកមតិរួមណាហ្នឹងហើយខ្ញុំយកមតិរួមដោយសារអីបើសិនជាខ្ញុំ live ចំពេលអ្នកនរគ្នាតនេទៅប្រហែលជាមិនតនេថ្ងៃហ្នឹងក៏តនេថ្ងៃណាមួយអញ្ចឹងទៅយើង live អញ្ចឹងទៅអាចនឹងយើងបាននិយាយគ្នាណាហ្នឹងហើយអញ្ចឹងយេយើងជួបគ្នាវីដេអូក្រោយ bye bye.